OK សួស្តីបងប្អូនគ្នាមកជួបខ្ញុំបាទជាមួយនឹង entry ទៀតហើយក្នុង Telegram ហៅ entry entry ក្នុង YouTube គេហៅពិសិដ្ឋតាក់ស៊ីបងប្អូនហ្នឹងហើយវាយពិសិដ្ឋតាក់ស៊ីចេញមកហើយបងប្អូនអរគ្នា OK ណោះមកខ្ញុំណែនាំបងប្អូនអរគ្នាមករករលុយអរគ្នានិយាយរៀងចង់ជាប់មាត់បងប្អូនអធិស្ឋានហ្នឹងហើយមករកលុយហ្នឹងហើយអឺមានតែ25ដុល្លារ25 USDT បងប្អូនអាចរកស៊ីបានដែរបាន7% 3 4ថ្ងៃ OK អញ្ចឹងហើយមិញហ្នឹងខ្ញុំដកលុយហើយវីដេអូមុនខ្ញុំដកលុយហើយឥឡូវខ្ញុំដាក់ចូលវិញម្ដងទៀតហើយចំនួនដាក់លុយចូលចំនួនខ្ញុំដកបាន69.59 USDT ឥឡូវនេះខ្ញុំដាក់គ្រប់100 USDT ម្ដងបងប្អូនហ្នឹងហើយគេហៅថា compound វាឡើងណាព្រោះអីវាបានការប្រាក់រៀងគួរសមដែរអញ្ចឹងហើយអឺបងប្អូនដាក់ចាប់ពី25ឡើងទៅ OK ហើយបើក្រោមហ្នឹងដាក់បានទេអញ្ចឹងបងប្អូនដាក់ចាប់ពី25ឡើងទៅណាហ្នឹងហើយហើយអានេះជាគេហៅថាវិជិកមួយដ៏ល្អសម្រាប់បងប្អូនដែលរកស៊ីថ្មីថ្មោងអីលុយតិចតួច OK បើហាសមាជិកដែលចូលរួមច្រើនច្រើនអី OK ក្រុមដៃយើងក៏មានភាគរយដែរបានភាគរយដែរដកដាក់ដកដាក់បាន OK មាន3ចំនួនហ្នឹងហើយបងប្អូនគ្នា OK តោះកុំឲ្យខាតពេលយូរបងប្អូនគ្នាធ្វើម៉េចរបៀបដាក់លុយពីវិជិក CCV OK បងប្អូនគ្នាគេហៅថា CCV ហ្នឹងហើយតោះយើងកុំឲ្យខាតពេលយូរអត់មាន app អីទេបងប្អូនមានតែ Telegram ចុចលើ Telegram មក OK មកដល់ល្មមហ្នឹងហើយនេះចុចវាមកចុចវាមកវាដល់ល្មម OK គេហៅ Telegram នោះចុចមកដល់ហើយនេះពិសិដ្ឋ entry entry ពិសិដ្ឋ OK បងប្អូននេះនេះលុយតិន័យដែលដកបានដកបានហ្នឹងហើយ account មួយទៀតខ្ញុំដកបាន6 59ចុចអឺ69.59អានេះ account នេះសម្រាប់ដែលខ្ញុំដាក់ដាក់លុយធ្វើវីដេអូហ្នឹងហើយឥឡូវនេះខ្ញុំធ្វើមកតង់ទៀតរបៀបដាក់លុយដាក់គ្រប់100 USDT បងប្អូនអរគ្នាតោះកុំឲ្យខាតពេលយូរយើងធ្វើម៉េចដាក់លុយមកបងប្អូនចុចមកនេះចុចចំនេះ add OK ដាក់លុយគេហៅដាក់លុយប្រហែលនឹងវាយចំនឹងមកបងប្អូនតន់អត់បងប្អូនតន់អត់វាយ100មក100 USDT មកប៉ុន្តែយើងដាក់តែ100គត់ណាអត់មានដាក់100 USDT ទេបងប្អូនគេវាយនេះតាមខ្ញុំមក OK ហ្នឹងហើយតោះកុំឲ្យខាតពេលយូរបងប្អូនអរគ្នាធ្វើម៉េចអឺដាក់លុយហើយហើយវាផ្ញើចឹងមកបងប្អូននេះវាយគាត់ដាក់គាត់ add ចុចវាហើយវាផ្ញើចឹងមកចុចលើ link មកចុចលើ link មកហើយមានអីបាក់បងប្អូនស្រួលទេដាក់ដាក់លុយស្រួលបំផុតហ្មងហើយ account បង្កើតក៏ស្រួលដែរបងប្អូន account បង្កើតចុចបន្តិចបានដែររបៀប account បង្កើតដំបូងគាត់ចុចលើ link នោះចេញជាបង្កើត account បានដែរបងប្អូនអរគ្នាហ្នឹងហើយឥឡូវនេះដាក់100ហើយគេហៅដាក់នេះ link វាគាត់ចុចលើវាចុចលើវាមកប៉ក់មកយកយកបាញ់បានណាចុចលើវាប៉ក់ចេះប៉ក់បានដែរបងប្អូនហើយហី copy ហើយហីគាត់ចុចលើវាមកប៉ក់ចឹងប៉ក់ឃើញទេបងប្អូនមិនបាច់ទៅស្កត់យូរទេហើយនេះវាដាក់វាដាក់ឲ្យយើងរងចាំវា30វិនាទីបងប្អូនហើយឬមួយក៏5នាទីយូរបំផុត30នាទីយូរបំផុត5នាទីអញ្ចឹងណាបងប្អូនអរគ្នា OK ឥឡូវកុំឲ្យខាតពេលយូរស្រួលស្រួលវីដេអូរបៀបដាក់លុយតោះតដាក់លុយពីណាមកខ្ញុំមានស្អីខ្លះក្នុងលុយហ្នឹងមានក្នុងបៃណាក៏មានក្នុងនេះក៏មានក្នុងនេះក៏មានដែរប៉ុន្តែយើងបាញ់ពីណាក៏បានដែរប៉ុន្តែខ្ញុំចង់បាញ់ពី Bybit ទៅ OK ចូល Bybit មក OK scan ចែកដៃហ្នឹងហើយបងប្អូនណាខ្ញុំមាន107រៀលអញ្ចឹងហើយខ្ញុំចង់ដាក់ប៉ុន្មាន OK ខ្ញុំដាក់100មិញហ្នឹងយើងវាយលេខ100នោះមកចុចចំនេះបងប្អូនចុចមក withdraw មកបងប្អូននេះ deposit ដាក់ចូលនេះ withdraw យើងបាញ់ទៅ OK បាញ់ទៅរបបដូចយើងផ្ញើយើងយកទៅផ្ញើ Gmail មកយើងចុចទៅផ្ញើ Gmail បានណា OK តិចទៀតផ្ញើសារបងប្អូនផ្ញើសារតិចទៀតផ្ញើសារពួកយើងពេលយើងបាញ់លុយចេញណាបងប្អូនអរគ្នា OK ទៅមើលមើល OK នេះផ្ញើសារមកលេខសម្ងាត់ហើយបងប្អូន copy នឹងបាញ់លុយយើងមិនមានយើងមាន Bybit ទេ OK ហ្នឹងហើយដែរចុចមកចុច continue ទៀតមកបងប្អូនអរគ្នា OK ចុចទៀតមកមកវាយលេខកូដសម្ងាត់បងប្អូនលេខកូដសម្ងាត់បងប្អូនម៉ានលេខម៉ានវាយរៀនវាយបងប្អូននេះខ្ញុំបាញ់លុយទៅហ្នឹងហើយអញ្ចឹងខ្ញុំបិទបន្តិចសិន OK តោះបងប្អូនអរគ្នា deposit អរគ្នាបងប្អូនដាក់លុយទៅមិញហ្នឹងហ្នឹងហើយតោះយើងចុចចំហ្នឹងមកចុចចំហ្នឹងមក deposit ចុចចំហ្នឹងទៀត OK យើងយក address address មិញហ្នឹង address នៅក្នុងក្នុង Telegram បងប្អូននេះយើងចុចមកប៉ក់មកបងប្អូនអរគ្នា ប៉ក់ហើយមកតដល់ទៀត OK យើងយកមក paste មកឃើញហើយបងប្អូនហើយហើយ paste ហើយយើងយក address នេះ address មកមើលមើល BEP 20បងប្អូនអរគ្នាមើលណា BEP 20 OK នេះបងប្អូន BEP 20អូកាត់សេវាឡើងមករៀលបងប្អូនហ្នឹងហើយសេវាឡើងមករៀលណាយើងមើលច្បាស់លាស់បងប្អូនសេវា BEP 20ដូចគ្នាអត់បងប្អូន OK យើងមើលច្បាស់លាស់បងប្អូននេះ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  BEP 20បងប្អូននេះ BOP 20 BEP 20បងប្អូនឃើញទេហ្នឹងហើយហើយមើលតាមនេះមើលមើលនេះវាត្រូវត្រូវគ្នា BEP 20ហ្នឹង BOP OK ត្រូវបងប្អូនចុចមកវាយមកវាយម៉ានវាយ100 OK 100បាញ់ទៅ100វាបានបាន100កាត់សេវាចាំមើលបាញ់ទៅសិនបងប្អូនបានម៉ាន OK កាត់សេវា1រៀល1រៀលកាត់ពីមួយណាបងប្អូនអរគ្នាព្រោះអានេះលើកទី1បាញ់អាហ្នឹងដែរនឹងលើកដាក់100 1រៀលទៅលើកទី1បាញ់អាហ្នឹងដែរព្រោះដងបាញ់ពីបាយណាន់ទេបាយណាន់ស្រួលជាងប៉ុន្តែអត់ទេតែសារតែបើបាយប៊ីតខ្លះបាយម៉ាន់ខ្លះទៅ OK បងប្អូនអរគ្នាតោះយើងចុចមក withdraw OK ហើយគ្រីសមួយទៀតបងប្អូនគ្រីសមួយទៀតមក OK វាឲ្យយើងយកលេខលេខយកនេះយក Gmail Gmail ផ្ញើសារមកយើងទៅទៅយក Gmail មក Gmail ផ្ញើសារមកអមកតិចហើយមកលេខសម្ងាត់ Gmail ផ្ញើសារមកអើយូរម៉េះមកទៅមើលមើល Gmail ផ្ញើសារមកយូរយ៉ាងនេះមកបងប្អូនអរគ្នាទៅមើលមើល Gmail ផ្ញើសារមកហើយនេះបងប្អូនអេយូរដែរហ្នឹងណាអត់អីអត់ស្រួលដូចបៃណានទេបៃណានស្រួលប៉ុន្នេះបងប្អូនអរគ្នាស្រួលបង្កើតស្រួលដាក់អត់អីបាយប៊ីតនេះហ៎ OK ហើយតើមកហើយមួយទៀតមកយើងទៅយកលេខមួយទៀតបងប្អូននេះយកមកយកចិត្តគុត31 33 OK ចិត្តគុត31 33 OK continue មកបងប្អូនអរគ្នាទៅបងប្អូនទៅឃើញនេះទៅហ៎ OK OK មកហ្នឹងហើយ OK បងប្អូនគ្នាតោះយើងមកយកមើលក្នុង Telegram យើងវិញតិចទៀតវាលោតមកហើយបងប្អូនបាញ់ហើយគ្រាន់តែ copy ហ្នឹង copy ហ្នឹងប៉ក់លើបាញ់ហើយបាញ់ហើយទៅមើលតិចទៀតអត់បាន1នាទីវាលោតបងប្អូនគ្នាអត់បាន1នាទីវាលោតឡើយព្រោះយប់ឯងដាក់លុយទាំងយប់ហ្មងហើយស្អែកចាំដាក់វីដេអូផុសទៅបងប្អូនមើលរបៀបដាក់លុយដាក់លុយស្រួលបងប្អូនមានអីបាក់ទេស្រួលមែនតើហ្មងគ្រាន់តែយើងចុចចំត្រេត្រេ4នេះចុចចំមកវាលោតចេញមកអក្សរនេះអេតដល់ហើយតមកមួយទៀតចាំមើលតិចទៀតលុយវាចូលហើយបងប្អូនតិចទៀតលុយចូលហើយលុយចូលខ្ញុំប្រាប់មកតង់ទៀតបងប្អូនអរគ្នាមករងចាំតិចសិនមិនមិនបាត់ទេបងប្អូនការងាររកស៊ីតែប៉ុណ្្នឹងយើងមើលអស់គ្នារកស៊ីអស់គ្នាហើយដើមទុនចាប់ពី25ដុល្លារឡើងទេបងប្អូន testing អស់គ្នាដើម្បីអីបានកាហ្វេកាទៀវកាហ្វេកាទៀវបាននិយាយចំមួយខែវាបានបើ100ដុល្លារបានចូល30 40រៀលដែរអញ្ចឹងខ្លាចឲ្យរកស៊ីបងប្អូនអរគ្នាហើយយើង100ដុល្លារយកមករកស៊ី OK បានកាហ្វេកាទៀវរាល់ថ្ងៃអញ្ចឹងទៅហ្នឹងហើយហើយការងាររកស៊ីយើងមិនថាយើងទុកចិត្ត100%ទេទុកចិត្ត50 50ប៉ុន្តែឲ្យដល់50ដំបូងគេដើរដើរបាន4ខែទៅ6ខែបងប្អូនរកស៊ីមកទាំងអេមហើយហើយហ៊ានដល់ហ៊ានអ្នកហ៊ានមុនគេទាំងបានលុយអ្នកដែលហ៊ានចុងក្រោយគេទាំងអស់លុយនិយាយខ្លីប៉ុណ្ណឹងបងប្អូនអរគ្នាហើយជាស្រ័យហងបងប្អូនអរគ្នាដោយសារតែថ្ងៃនេះរៀងស្អកកតិចដោយសារត្រូវទឹកភ្លៀងនោះ OK រងចាំតិចទៀតបងប្អូនតិចទៀតលោតមកឡើយតលោតមកចាំខ្ញុំឲ្យធ្វើម៉េចមកតង់ទៀតចូលចូលធ្វើម៉េចបានដាក់លុយដល់គោលដៅវាយកទៅ trade ព្រោះនេះគេយកទៅ trade នៅក្រៅប្រទេសបងប្អូនមាន YouTube មាន channel គេច្បាស់លាស់ OK រងចាំតិចបងប្អូនរងចាំបន្តិចនេះឲ្យរងចាំ5 10នាទីអីហ្នឹងហើយប៉ុន្តែថាវាអត់ដល់ប៉ុណ្្នឹងទេរងចាំបន្តិចសិននេះបងប្អូនគេដកលុយគេអូនេះមកគេបងបងប្អូនមកហើយនេះមកហើយមកនេះលោតមកហើយ OK តមកហើយយើងចុចទៀតយើងចុច back នេះចុចសញ្ញា back មកចុចហ្នឹងសិនមក OK តមកហើយលុយចូលហើយលុយចូលអូ1រៀល100 1រៀលមើលបាញ់100គុតបានហើយបងប្អូនអរគ្នាបាញ់100គុតនោះចូលណោះ OK ចូលណាលុយចូលនេះ វា success យើងហើយអស់ហើយអីហាអស់ហើយចូលហើយណាវាផ្ញើ star មកហើយអីនេះ OK តើធ្វើមកទៀតបងប្អូនតង់ទី2បងប្អូនមកចុចនេះមក in នេះចុចអាកាបូបលុយហ្នឹងមកចុចចំហ្នឹងតាមខ្ញុំមកហើយបន្ទាប់មកហើយធ្វើមកទៀតវាយបងប្អូនវាយមកវាយនេះវាយវាយ101 OK វាយ101ផ្ញើទៅវាបងប្អូនផ្ញើទៅវាប៉ក់ហើយគ្រីសហើយលុយចូលបងប្អូនគេលុយចូលដាក់ឲ្យវា trade ទេបងប្អូនហើយអស់ហើយមានអីពិបាកអីបងប្អូនយើង back មក back មកហើយចង់ដឹងថាលុយយើងចូលមិនចូលមកយើងចុចចំខ្ញុំចុចអារូបសភៅនេះបងប្អូនពេលដាក់ចុចកតាបអានេះយើងលុយនេះយើងដាក់ deposit ដំបូងហើយនេះយើងដាក់តង់ទី2នេះដាក់ដល់លុយបាញ់ចូលក្នុងហ្នឹងហើយបងប្អូនអរគ្នាតើហើយវាលោតចេះហើយលោតគ្រីហើយ OK ហើយ OK តើហើយយើងចុចមើលម្ដងទៀតចុចចំអាសភៅហ្នឹងមកបងប្អូនអរគ្នានេះលុយចូលនេះលុយចូលគេ100រៀល OK ហើយជាការស្រេចហ្នឹងហើយយើង back វិញមកមក back វិញមកមានអីបាក់បងប្អូនស្រួលបងប្អូនស្រួលស្រួលតាហ្នឹងហើយចឹងអរគុណច្រើនបងប្អូនអរគ្នានៅតាមដានវីដេអូហើយស្រួលដាក់ស្រួលដកឯងបាញ់ពីណាក៏បានដែរឲ្យតែថាយើងចេះ copy address មក address នេះ copy នេះមុនបាញ់យើង copy តែមួយប៉ឹកចុចលើវាមួយប៉ឹកហើយមើល address BEP 20មកហើយបាញ់ពីណាក៏បានដែរឲ្យ USDT បូកលុយពីណាក៏បានដែរ OK អរគុណច្រើនបងប្អូនគ្នាជម្រាបលាជួបគ្នាវីដេអូក្រោយអរគុណ។